ទំលាប់អាក្រក់នៅក្នុងការគេងការធ្វើការពេញមួយថ្ងៃគឺពឹងលើការគេងលក់ស្រួលដើម្បីបំបាត់ភាពនឿយហត់ទាំងឡាយប៉ុន្តែបើអ្នកមានទំលាប់អាក្រក់នៅក្នុងការគេងវាមិនត្រឹមតែមិនអាចបំបាត់នោះទេថែមទាំងធ្វើឲ្យអ្នកមានជំងឺទៀតផងទីមួយការនាំយកកំហឹងទៅគេងជាមួយវាជាទំលាប់មិនល្អព្រោះនៅពេលដែលអ្នកខឹងមេដងអ្នកនឹងលោតញាប់ការដកដង្ហើមក៏លឿនដែរជាហេតុធ្វើឲ្យអ្នកពិបាកគេងលក់ហើយថែមទាំងធ្វើអារម្មណ៍អ្នកមិនប្រក្រតីទៀតផងទី2មិនត្រូវមើលទូរទស្សន៍បណ្ដាគេងបណ្ដានោះទេព្រោះភ្លើងទូរទស្សន៍អាចប៉ះពាល់ដល់ខួរក្បាលរបស់អ្នកជាហេតុប៉ះពាល់ដល់ដំណេករបស់អ្នកដែរទី3ការគេងដាក់ដៃលើថ្ងាសឬលើដៃទាំងពីរទៅក្រោយក៏ជាទង្វើមិនត្រឹមត្រូវដែរព្រោះការធ្វើឲ្យឈាមដើរមិនស្រួលប៉ះពាល់ដល់ការរំលាយអាហារទី4ការផឹកស្រាស្រវឹងហើយចូលគេងក៏មិនល្អដែរព្រោះវាប៉ះពាល់ដល់សុខភាពខ្លាំងណាស់ថែមទាំងរំខានដល់ដំណេកអ្នកទៀតផងទី5ការគេងបិទទ្វារនិងមើលអូចិតក៏មិនត្រឹមត្រូវនោះដែរព្រោះគ្មានខ្យល់ចេញចូលធ្វើឲ្យខួរក្បាលដំណើរការមិនល្អព្រោះតែខ្វះអុកស៊ីសែនដូចនេះបើអ្នកមានទម្លាប់ទាំងនេះអ្នកគួរតែបំបត្តិវាចោលហើយក៏បន្តប្រព្រឹត្តវាតទៅទៀត